សាព័ត៌មានកម្ពុជាចិនបន្តកិច្ចសហប្រតិបត្តិការឲ្យកាន់តែល្អបន្ថែមទៀតក្នុងវិស័យព័ត៌មានដើម្បីផ្សព្វផ្សាយព័ត៌មានពីប្រទេសទាំងពីរឲ្យកាន់តែទូលំទូលាយក្នុងឱកាសឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានទទួលជួបពិភាក្សាការងារជាមួយលោកអ៊ូឆាងវេប្រធានថ្មីនៃទីភ្នាក់ងារសារព័ត៌មានចិនសិនហួរប្រចាំកម្ពុជានាថ្ងៃទី7ខែធ្នូឆ្នាំ2021ឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានសម្ដែងការស្វាគមន៍ចំពោះលោកអ៊ូឆាងវេដែលបានមកកាន់តួនាទីជាប្រធានទីភ្នាក់ងារសារព័ត៌មានចិនសិនហួរប្រចាំកម្ពុជាឯកឧត្តមបានសម្ដែងការកោតសរសើរចំពោះកិច្ចសហប្រតិបត្តិការល្អរវាងកម្ពុជាចិនក្នុងរយៈពេលកន្លងមកនៅក្នុងជំនួបពិភាក្សាការងារនេះដែរឯកឧត្តមខៀវកញ្ញរិទ្ធនិងលោកអ៊ូឆាងវេបានលើកពីគម្រោងត្រៀមរៀបចំវេទិកាតំបន់រួមគ្នាមួយដែលមានការអញ្ជើញចូលរួមពីអ្នកវិនិយោគទុនធំធំនិងអ្នកវិនិយោគកម្ពុជាដែលនឹងជួបពិភាក្សាគ្នានៅក្នុងកំឡុងខែមករាឬខែកុម្ភៈឆ្នាំ2022ខាងមុខនេះឆ្លៀតក្នុងឱកាសនោះដែរឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ពីជំហរក្នុងការត្រៀមធ្វើកិច្ចសហប្រតិបត្តិការជាមួយទីភ្នាក់ងារសារព័ត៌មានចិនសិនហួរដើម្បីត្រៀមរៀបចំព្រឹត្តិការណ៍នៃការជួបគ្នារវាងអ្នកវិនិយោគិននៃប្រទេសទាំងពីរនាឆ្នាំខាងមុខនេះជាមួយគ្នានេះដែរឯកឧត្តមរដ្ឋមន្ត្រីបានជូនពរឲ្យលោកអ៊ូឆាងវេទទួលបានជោគជ័យក្នុងភារកិច្ចការងារនៅកម្ពុជាលោកអ៊ូឆាងវេបានជម្រាបជូនពីអាណត្តិការងារថ្មីរបស់លោកនៅកម្ពុជារយៈពេល3ឆ្នាំជាប្រធានទីភ្នាក់ងារសារព័ត៌មានចិនសិនហួរហើយតាមរយៈការងារថ្មីនេះលោកបានសម្ដែងនូវការរីករាយដោយបានឃើញពីកិច្ចសហប្រតិបត្តិការល្អរវាងកម្ពុជាចិនក្នុងវិស័យព័ត៌មានក្នុងរយៈពេលកន្លងមកនេះហើយក៏បានថ្លែងអំណរគុណដល់ឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធដែលតែងតែផ្ដល់នូវកិច្ចសហការល្អជាមួយទីភ្នាក់ងារសារព័ត៌មានចិនសិនហួរព្រមទាំងផ្សព្វផ្សាយនូវព្រឹត្តិការណ៍ល្អៗពីកិច្ចសហប្រតិបត្តិការកម្ពុជាចិន។